វាសនាមនុស្សមើលមិនឃើញអតីតតារាកំ្លែងនាយគ្រួចលេចមុខយ៉ាងភ្ញាក់ផ្អើលជាមួយនឹងលុយយ៉ាងច្រើនបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងវាសនាមនុស្សរបស់បងប្អូនយើងប្រកាសជាបានជ្រាបហើយមនុស្សយើងតែងតែមានលក្ខណៈខុសៗគ្នាមនុស្សមិនមែនជារូបកាជាតិមនុស្សរស់នៅប្រកបដោយការខិតខំប្រឹងប្រែងនិងប្រកបដោយការបាច់ឆ្នៃប្រឌិត នឹងជីវិតរបស់គេប្រកបជាទទួលបានអាភិភាពជោគជ័យប៉ុន្តែបើមនុស្សរស់នៅបើប្រកបទៅដោយនឹងការបណ្ដោយទៅតាមយថាកម្មនោះក៏វាទៅតាមនឹងដែរឥឡូវនេះយើងករណីនាយគ្រួចដែលបាត់ពីដំណឹងសិល្បៈមួយរយៈពេលធំឥឡូវនេះលេចមុខឡើងវិញធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះនាយគ្រួចដែលជាអតីតតារាកំ្លែងដ៏មានឈ្មោះបោះសម្លេង អតីតតារាកំ្លែងល្បីឈ្មោះប្រចាំស្ថានីយទូរទស្សន៍ជាតិកម្ពុជាតូតូកនាយគ្រួចក្រោយពីបាត់មុខនៅក្នុងវិស័យសិល្បៈអស់មួយរយៈធំពេលនេះក៏ស្រាប់តែលេចឮដំណឹងគួរឲ្យភ្ញាក់ផ្អើលមួយក្រោយពេលដែលឡើងជាថៅកែអតីតតារាកំ្លែងជើងចាស់រូបនេះក្រោយពីបាត់វត្តមានពីការងារសិល្បៈអស់រយៈពេលមួយសន្ទុះធំគឺមិនត្រូវបានទស្សនិកជនឬក៏អ្នកណា បាទគ្រប់គ្រងឡើយក៏ដូចជាអ្នកគ្រប់គ្រងណាម្នាក់ស្គាល់ឡើយហើយក៏គាត់មិនដឹងថាទៅណាដែរឥឡូវនេះបាទអ្នកគ្រប់គ្រងមានការផ្ញើផ្អើលមែនតើហើយនៅក្នុងនៅពេលបច្ចុប្បន្នដែលកំពុងតែនាយគ្រួចរស់នៅប្រកបរបរជាអាជីវកម្មបន្ទាប់ពីសិល្បៈស្ងប់ស្ងាត់ប៉ុន្តែនៅពេលនេះស្រាប់តែលេចឮថានាយគ្រួចបានខ្លាយទៅជាត្រូវកែលុយកាន់ពេញដៃផងដែរ បើយើងទៅតាមការបង្ហោះរបស់លោកហេងឡុងលោកបានសរសេរភ្ជាប់សារមួយឃ្លាជាមួយនឹងរូបភាពតារាកំ្លែងនាយគ្រួចបែបនេះថានាយគ្រួចតារាកំ្លែងតូតូកោវាសនាមនុស្សមើលមិនឃើញក៏មើលងាយយ៉ាងណាមិញលោកហេងឡុងលោកមិនបានបញ្ជាក់ថានាយគ្រួចបច្ចុប្បន្នកំពុងតែចាប់អាជីពអ្វីប៉ុន្តែបើយើងទៅតាមការអង្កេតរូបភាពទាំងនេះគឺត្រូវបានអ្នកគ្រប់គ្រងប្រលួយថា គឺបានคลายទៅជាថៅកែបាក់ដីទៅហើយទន្ទឹមនឹងគ្នានេះផងដែរក៏មានអ្នកគ្រប់គ្រងដែលស្គាល់នាយគ្រួចបានលើកឡើងថាខ្ញុំរាប់អានជាមួយនឹងគាត់តាំងតែពីគាត់នៅបាផ្សារតានីកាលដែលបើគាត់នឹងមិនដែលបើមកទីនេះម្លេះតែឥឡូវនេះគាត់មានហើយហើយខ្ញុំនឹងក៏បានជួបដែរគឺបងវាសនាគឺ មនុស្សយើងមើលមិនឃើញមែនដែលនៅពេលបច្ចុប្បន្ននេះបើយើងទៅតាមការបញ្ជាក់អំពីមនុស្សមួយចំនួនបានបញ្ជាក់ថានាយគ្រួចខ្លាយទៅជាថៅកែដីហើយករណីខ្លាយទៅជាថៅកែដីនេះគឺជាការបង្ហើបបើមួយចំណិតតូចតែប៉ុណ្ណោះដែលនៅពេលបច្ចុប្បន្នក៏យើងមិនដឹងថាបាននាយគ្រួចនឹងមានមុខរបរប៉ុន្មាននោះទេដែលនៅពេលបច្ចុប្បន្ននាយគ្រួចនឹងបើក៏ខ្លាយទៅជាមនុស្សម្នាក់ បាទដែលឡើងខ្វល់ពីសិល្បៈដូចពីមុនទៅហើយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe